សមាធិគឺជាដំណើរនៃទម្លាប់ក្នុងការបណ្ដុះបណ្ដាលចិត្តឲ្យធ្វើការផ្ដោតអារម្មណ៍ការបង្រៀនចិត្តឲ្យចេះស្ងប់ស្ងាត់និងស្វែងរកសន្តិភាពផ្លូវចិត្តការធ្វើសមាធិនេះបានក្លាយទៅជាវិធីសាស្ត្រដ៏មានប្រជាប្រិយមួយដើម្បីជួយជំរុញបង្កើននូវគុណភាពជីវិតជួយឲ្យមានសុខភាពល្អនិងមានអត្ថប្រយោជន៍ជាច្រើនខាងក្រោមនេះគឺជាអត្ថប្រយោជន៍ដែលបានមកពីការធ្វើសមាធិទី1កាត់បន្ថយភាពតានតឹងមនុស្សភាគច្រើនបំផុតបានជ្រើសរើសការធ្វើសមាធិដោយសារតែចង់កាត់បន្ថយភាពតានតឹងដែលមាននៅក្នុងអារម្មណ៍នៅពេលដែលធ្វើសមាធិវាបានបង្រៀនចិត្តមនុស្សឲ្យចេះស្ងប់ទម្លាក់ចោលនូវភាពតប់ប្រមល់ក្រេវក្រោធនិងចិត្តនិន្ទាទី2គ្រប់គ្រងនូវអាការៈថប់អារម្មណ៍ដោយសារតែការធ្វើសមាធិបានជួយកាត់បន្ថយភាព stress និងភាពតានតឹងបានដូច្នេះហើយវាមានតួនាទីក្នុងការគ្រប់គ្រងការថប់អារម្មណ៍របស់អ្នកការសិក្សាមួយបានរកឃើញថាការធ្វើសមាធិចិត្តរយៈពេល8សប្តាហ៍ជាប់គ្នាអាចជួយកាត់បន្ថយអាការៈថប់អារម្មណ៍របស់មនុស្សដែលមានបញ្ហាសម្ពាធផ្លូវចិត្តហើយបានផ្ដល់មកវិញនូវថាមពលនិងបង្កើននូវភាពស្រស់ស្រាយបានច្រើនទី3លើកកម្ពស់សុខភាពផ្លូវចិត្តនៅពេលដែលមនុស្សអាចកាត់បន្ថយភាពតានតឹងនៅក្នុងអារម្មណ៍អាចគ្រប់គ្រងការថប់អារម្មណ៍បានល្អដូច្នេះសុខភាពផ្លូវចិត្តរបស់មនុស្សក៏រឹងមាំដែរវាជួយការពារអ្នកពីការកើតជំងឺបាក់ទឹកចិត្តហើយផ្ដល់មកវិញនូវការលើកទឹកចិត្តដល់ខ្លួនឯងបានយ៉ាងប្រសើរទី4ជំរុញនូវការទទួលដឹងស្គាល់ខ្លួនឯងការធ្វើសមាធិអាចជួយអ្នកស្គាល់ពីខ្លួនឯងបានកាន់តែច្បាស់វាគឺជាដើមចមមួយជួយជំរុញអ្នកឲ្យដើរឆ្ពោះទៅរកដំណើរគោលដៅរបស់អ្នកដែលបានកំណត់ទុកលើពីនេះវាក៏ក្លាយទៅជាកត្តាជំរុញនូវភាពជោគជ័យរបស់អ្នកដែរទី5បង្កើននូវការយកចិត្តទុកដាក់នៅពេលធ្វើសមាធិវាអាចធ្វើឲ្យអ្នកមានអារម្មណ៍ស្ងប់ស្ងាត់ដែលជាហេតុនាំឲ្យអ្នកមានការផ្ដោតអារម្មណ៍ទៅលើការងារមួយបានល្អប្រសើរអ្វីដែលអ្នកនឹងទទួលបានគឺលទ្ធផលការងារប្រកបដោយប្រសិទ្ធភាពនិងគួរជាទីពេញចិត្តទី6កាត់បន្ថយអត្រាបាត់បង់ការចងចាំវាមិនសំដៅទៅលើការបាត់បង់ការចងចាំបណ្ដាលមកពីឧប្បត្តិហេតុណាមួយនោះទេប៉ុន្តែមានមនុស្សជាច្រើនណាស់ដែលកំពុងប្រឈមមុខទៅនឹងការភ្លេចភ្លាំងនៅពេលដែលពួកគេរងសម្ពាធផ្លូវចិត្តក្នុងរយៈពេលយូរជាមួយគ្នានេះការធ្វើសមាធិបានជួយឲ្យអារម្មណ៍ស្ងប់ស្ងាត់មានការផ្ដោតអារម្មណ៍បានខ្ពស់ជាហេតុនាំឲ្យអ្នកទទួលបាននូវការចងចាំល្អប្រសើរទី7ធ្វើឲ្យអ្នកមានចិត្តសប្បុរសពាក្យថាសេចក្តីសប្បុរសនេះគឺកើតចេញមកពីផ្នែកខាងក្នុងនៃចិត្តវាមិនមែនជាការសម្ដែងនោះទេការទទួលស្គាល់ខ្លួនឯងបូករួមជាមួយនូវភាពស្ងប់ស្ងាត់ផ្លូវចិត្តជួយឲ្យអ្នកសម្ដែងចេញនូវសេចក្តីសប្បុរសពិតប្រាកដដែលខ្លួនឯងមានទី8ជួយប្រឆាំងទៅនឹងការញៀនមិនថាជាការញៀនគ្រឿងស្រវឹងគ្រឿងញៀនសូម្បីតែបណ្ដាញសង្គមក៏អាចចាត់ទុកបានថាជាការញៀនមួយដែរដូច្នេះហើយទើបបានជាគេឃើញថាបុគ្គលដែលត្រូវផ្ដាច់គ្រឿងញៀននៅមណ្ឌលកែប្រែតម្រូវឲ្យធ្វើសមាធិនៅរាល់ពេលព្រឹកនិងល្ងាច